មើលឃើញថាកីឡាករណាដែលល្អនៅក្នុងដួងចិត្តរបស់លោកគ្រូមានម្នាក់ពីរលោកគ្រូបាទសម្រាប់បងប្អូនចំនួនក្រោយនេះបាទមានបឺតសង្ឃឹមបឺតសង្ឃបឹាមទឈុតសេរីបន្ថងបាទបាទកីឡាករពីរនេះចង់និយាយថាគាត់ឆ្លាតទាំងកម្លាំងទាំងបច្ចេកទេសនិងភាពឆ្លាតអញ្ចឹងទីសោកកីឡាករទាំងអស់ត្រូវមានចំណុច3ដែលរួមគ្នាបាទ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 លោកគ្រូលោកគ្រូ3ជាមួយគ្នាបាទសុំ3ហ្នឹងមកលោកគ្រូឲ្យបងប្អូនយើងបានដឹងដែរ3ហ្នឹងគឺកម្លាំងកម្លាំងប្រាជ្ញាប្រាជ្ញាបច្ចេកទេសបច្ចេកទេសត្រូវតែរួមគ្នាអត់មួយណាក៏អត់បានដែរបាទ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 មានតែបច្ចេកទេសអត់កម្លាំងអត់រួចបាទបាទហើយតែមានតែបច្ចេកទេសហិនកម្លាំងគូក្បាលអត់ឆ្លាតវៃគូប្រហែលដែរអញ្ចឹង3ហ្នឹងផ្គុំចូលគ្នាទៅល្អហើយបាទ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 អឺលោកគ្រូនិយាយអញ្ចឹងខ្ញុំនឹកឃើញអឺលោកគ្រូបឺតសំខាន់គាត់និយាយទៀតហ่ะកីឡាករដែលល្អដូចគ្នាពុងប៉ាំងទៅមកដូចគ្នាប៉ុន្តែយើងចាញ់ឆ្លាតតែគេបន្តិចគឺយើងចាញ់គេបាទអញ្ចឹងដោយលោកគ្រូនិយាយប្រាប់ចូលនៅក្នុងចំណុចហ្នឹងដែរយើងមានក្បាច់មានបច្ចេកទេសកម្លាំងប៉ុន្តែយើងអន់ IQ យើងនិយាយភាសាដែលបងប្អូនយើងទួលស្ដាប់ IQ យើងចាញ់កន្លែងគេហ្នឹងមកគឹកបាទយើងចាញ់គេបាទអញ្ចឹងកន្លែងនេះបាទគឺពិតជាល្អបាទអញ្ចឹងក៏ឆ្លៀតអានសំណួរប្រិយមិត្តយើងគាត់សួរដែរបាទមិនមែនជា fan ធម្មតានេះគឺកំពូល fan បណ្ដោយបាទបាទមិនមែនកំពូល fan គាត់អត់ដឹងរឿងហ្នឹងទេបាទគាត់ទៅសួរថាក្រៅពីបដាលបងនៅទាត់បាល់ futsal ទេដតបាទគាត់សួរបើនិយាយរឿងទាត់បាល់ខ្ញុំចូលចិត្តភាសាជំនាន់ខ្ញុំនៅស៊ីសវត្តខ្ញុំយកបាស៊ីនៅនោះណាបាទបាទបាទខ្ញុំបានបើក futsal មុនគេបាទតារាង futsal ហ្នឹងនៅសាលាស៊ីសវត្តដូនពេញអើតាំងពីនងបងប្អូនដែលធ្លាប់រៀននៅនងឥឡូវគេមានកូសាគេនៅតែចាំរឿងហ្វុតសាល់ហ្នឹងបាទគាត់បាទអត់មានស្មៅមានអីទេតតលើថ្មបាទតតលើថ្មបាទតែបច្ចុប្បន្នលោកគ្រូនៅលេងទៀតទេលោកគ្រូខ្ញុំអឺមួយរយៈនេះខ្ញុំអត់បានលេងទេដោយសារតាំងពីខ្ញុំគ្រូថ្នាក់ចរាចរណ៍មកណាបាទបាទបាទណាមួយខ្ញុំអឺដើម្បីជីវភាពកូសាផងខ្ញុំត្រូវធ្វើសេដ្ឋកិច្ចខ្លះបាទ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 អូបងប្អូនយើងគាត់ fan បាទគាត់គាត់ដឹងខ្ញុំធ្លាប់ឃើញគាត់ផោរូបលោកគ្រូដែរលោកគ្រូដូចជាធ្លាប់ទាត់បាល់នៅក្រុមណាលោកគ្រូខ្ញុំអឺពេលដែលខ្ញុំទាត់ចេញពីសិង្ហសវត្តផុតមកខ្ញុំនៅជាមួយនឹងក្រុមស្រឡាញ់សន្តិភាពបាទក្រុមស្រឡាញ់សន្តិភាពបាទដោយគ្រប់គ្រងដោយអាដាមជុំកសលបាទបាទបាទនឹងវ័យចំណាស់បាទវ័យចំណាស់អូអញ្ចឹងក្រៅពីអាជីពបដាលលោកគ្រូក៏ជាកីឡាករបាល់ទាត់មួយរូបដែរបាទជាអ្នកដែលបង្កើត futsal នៅក្នុងសាលារៀនមុនគេហើយក៏ស៊ីសវត្តហើយក៏លេងបាល់តារាងធំដែរលោកគ្រូនោះលក្ខណៈសុខភាពជាមួយវ័យចាស់អញ្ចឹងលោកនេះបាទហើយពាក់ព័ន្ធនឹងរាងកាយនិងសាច់ដុំជើងនេះបើយើងហាត់បដាលហើយយើងទៅអតៈជាមួយនឹងបាល់ទាត់កាន់តែល្អកាន់តែល្អស្ទុះខ្លាំងលោកគ្រូនិយាយអញ្ចឹងខ្ញុំនឹកឃើញបដៅនេះកាលថ្ងៃមុននេះក្រុមគុណខ្មែរមួយក្រុមបាល់ទាត់ការរីគ្រប់បដៅហ្នឹងគេកាលពីលើកដំបូងមកម៉ែខ្ញុំតែជុំអ្នកបដៅគាត់ដើរទាត់បាល់ទេប៉ុន្តែគឺរត់2ម៉ោងពេញធម្មតាព្រោះគាត់រត់អាហាត់រាល់ថ្ងៃមួយថ្ងៃ10គីឡូមួយថ្ងៃ10គីឡូមួយថ្ងៃ10គីឡូដល់ពេលទៅទាត់បាល់គាត់មិនហើយផលបដៅបាទដោយសារកាយសម្បទាគាត់លុតដល់មួយថ្ងៃហើយបាទបាទបាទអឺមេដូងនឹងសួតគាត់ហើយថាបើកចំហលោកគាត់ណាចំហបាទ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 អញ្ចឹងក៏អញ្ចឹងពាក់ព័ន្ធនឹងសុខភាពរឿងផ្នែកបេះដូងនឹងសួតនេះគឺដោយសារយើងលំហាត់ប្រាណហ្នឹងឯងហើយអាយុកាលរស់នៅវែងក៏ដោយសារពាក់ព័ន្ធនឹងបេះដូងនឹងសួតនឹងដែរដកដង្ហើមចូលដកដង្ហើមបាទបាទបាទលោកគាត់